ពីមុនមកមណ្ឌលសុខភាពយើងក៏មានកន្លែងដាក់ទឹកសុទ្ធឲ្យគាត់ញ៉ាំដែរក៏ប៉ុន្តែវាមិនឆ្លើយតបទៅនឹងតម្រូវការពួកគាត់ទេ។ដូច្នេះហើយយើងក៏នឹកឃើញដល់ប្រព័ន្ធចម្រោះទឹកដែលអាចផលិតនៅក្នុងមណ្ឌលសុខភាពហើយអ្នកជំងឺអាចយកប្រើប្រាស់បានដោយមិនចាំបាច់ចំណាយថវិកាជាពិសេសគឺមិនថាយប់ឬក៏ថ្ងៃទេងាយស្រួលក្នុងការយក នៅពេលដែលយើងមានប្រព័ន្ធទឹកបែបនេះជួយមួយផ្នែកទៅលើការចំណាយរបស់គាត់ជួយក្នុងការងារកាត់បន្ថយនៅផ្លាស្ទិកនៅក្នុងតំបន់របស់យើងដូចគ្នាដែរ។ ពេលមកចេះមកដេក4 5យប់ចេះទិញ4 5យួរអីមួយយួរ3000អស់10000ជាងអីដែរពេលមានទឹកទៅអត់បាក់ចំណាយទិញទឹកទិញអីទិញតែបាយហូបទឹកយើងនេះវាស្អាតអនាម័យហើយរសជាតិឆ្ងាញ់។ ពីមុនមកក៏ទិញទឹកគេឯងប៉ុន្តែមិនសមចៃអាណាទិញបាយអាណាទិញទឹកណាលោកគ្រូដល់ពេលនេះលោកគ្រូជួយទឹកទៅខ្ញុំអរគុណលោកគ្រូច្រើនស្រួលពេលខ្ញុំប្រើមកខ្ញុំទិញតែដបគេមួយមកនៅពេលប្រើខ្ញុំដាក់ទឹកយកទៅផឹកយប់មិនបាក់អុយបើថាត្រូវការអស់ទឹកក៏មកភ្លឹងភ្លឺជ្រែងលោកគ្រូ។ ខ្ញុំទទួលបានគ្រែសម្រាលថ្មីពីអង្គការ Plan ចំពោះការផ្លាស់ប្ដូរគ្រែថ្មីហ្នឹងគឺវាមានងាយស្រួលក្នុងការសម្រាលចំពោះស្ត្រីវាធំទូលាយផងវាមានមុខងារច្រើនសម្រាប់យើងឲ្យចុះឬមួយក៏ឡើងតាមយើងក្នុងការយើងប្រើប្រាស់ចាហើយមិនត្រឹមបានតែសម្រាលទេយើងអាចពិនិត្យមើលអេកូពិនិត្យមើលរោគស្ត្រីផ្សេងផ្សេងៗកាមរោគអីផ្សេងផ្សេងៗបានចា។ ក្រៅពីហ្នឹងយើងទទួលបានគ្រែពិនិត្យជំងឺដែលអង្គការ Plan បានផ្ដល់ដែរឃើញថាមានភាពងាយស្រួលដើម្បីយើងផ្ដល់សេវាជាពិសេសនៅពេលដែលយើងផ្ដល់ប្រឹក្សានិងពិនិត្យអង្គការ Plan ក៏បានផ្ដល់នៅសម្ភារៈជារថទេះរុញសម្រាប់ទៅលើជនដែលមានពិការភាពគាត់ឬក៏ជនចាស់ជរាស្ត្រីមានផ្ទៃពោះដែលគាត់ពិបាកធ្វើដំណើរនៅក្នុងកន្លែងផ្ដល់សេវាយើងប្រើជារទេះរុញដែលអង្គការ Plan ផ្ដល់ជូនហ្នឹង ជាជំហានទី3អង្គការ Plan ក៏បានជួសជុលផ្ទះបាយរបស់អ្នកជំងឺនៅពេលដែលយើងជួសជុលផ្ទះបាយនេះរួចប្រជាពលរដ្ឋដែលគាត់មកប្រើប្រាស់សេវាជាពិសេសគឺផ្នែកសម្រាប់ពេទ្យគាត់អាចចម្អិនម្ហូបអាហារញ៉ាំដោយខ្លួនឯងគាត់មានកន្លែងអង្គុយសម្រាប់ញ៉ាំបាយបានសមរម្យផ្ដល់ភាពងាយស្រួលជាងបច្ចុប្បន្ននេះ។ តទៅពីបានប្រព័ន្ធទឹកស្អាតយើងក៏បានទទួលដូចជាគ្រែសម្រាប់ពេទ្យគ្រែកូនងាម៉ាស៊ីនសម្ងួតសម្ភារៈហើយនិងគ្រែសម្រាប់ទទួលអ្នកជំងឺមួយទៀតក្រោយពីទទួលបានឃើញថាជួយសម្រួលច្រើនក្នុងមណ្ឌលសុខភាពជួយឲ្យអ្នកជំងឺសម្រាប់ទៅក៏គាត់មានផាសុកភាពដែរហើយមួយវិញទៀតចំពោះម៉ាស៊ីនសម្ងួតសម្ភារៈរបស់យើងពីមុនយើងត្រូវការចំណាយពេលយូរដើម្បីសម្ងួតសម្ភារៈធ្វើឲ្យសម្ភារៈស្អាតតែដល់ពេលចាប់ពីយើងមានសម្ភារៈ sterile បែបយើងប្រើភ្លើងហ្នឹងយើងវាចំណេញច្រើន។ បាទតាំងនាមឲ្យប្រជាពលរដ្ឋដែលមកប្រើប្រាស់សេវាសុខភាពនៅមណ្ឌលសុខភាពយើងខ្ញុំសូមថ្លែងអំណរគុណដល់ប្រជាពលរដ្ឋកូរ៉េតាមរយៈអង្គការ Plan ដែលបានផ្ដល់នូវជំនួយសប្បុរសធម៌ដ៏មានតម្លៃមិនអាចកាត់ថ្លៃបាន ដើម្បីជួយដល់ប្រជាពលរដ្ឋក៏ដូចជាការផ្ដល់សេវាសុខភាពរបស់យើងឲ្យមានគុណភាពនិងមាននិរន្តរភាពបានយូរអង្វែង។ ពួកយើងខ្ញុំនឹងបដិញ្ញាចិត្តថានឹងប្រើប្រាស់សម្ភារៈដែលគាត់បានផ្ដល់ឲ្យនឹងឲ្យគង់វង្សយូរអង្វែងហើយមួយទៀតនឹងធ្វើឲ្យប្រជាជននៅទីនេះទទួលបានសេវាកាន់តែមានប្រសិទ្ធភាពនិងគុណភាព។